ជីវិតប្រៀបបានទៅនឹងសម្បុកខ្មុំម្នាក់ម្នាក់តែងតែខិតខំយ៉ាងអស់ពីសមត្ថភាពដើម្បីសម្រេចគោលបំណងរបស់ខ្លួនសម្បាមានទិសដៅជាក់លាក់របស់គេគឺផ្គុំព្រលឹងវិញ្ញាណរបស់ទេពធីតាកូរីឡើងវិញហើយគ្មានអំណាចអ្វីដែលអាចមកធ្វើឲ្យគេបោះបង់ចោលបំណងរបស់គេនេះបានឡើយអាយមើលតែសត្វនេះពិតជាមិននាំមនុស្សសុខតាមឡើយរីរ៉ាពីរ៉ាអាល់ទើរីរ៉ាម៉ាទូសម្បាអាល់ទើគឺជាប្រភេទសត្វឥន្ទ្រាធំបំផុតនៅអព្រៃហើយក៏ជាពូជធំបំផុតដែរណាអូសួស្តីអាល់ទើអាល់ទើនឹងនាំឯងទៅឡាលីបេឡាឡាលីបេឡាមែនហើយគឺជាបរិយាចាស់ជាងគេបំផុតនៅអព្រៃនេះចាស់ជាងបរិយាស្ដេចហ្វារ៉ាអូនទៅទៀតគឺជាបរិយាមួយដែលធ្លាក់នៅក្នុងថ្មភ្នំហើយនៅពីក្រោមវិមានឈ្មោះបេអាលឹមមានបន្ទប់សង្កាត់មួយនៅក្នុងបន្ទប់នោះមានផ្នែកមួយរបស់ទេពតាកូរីគឺជាតំណាងសត្វមួយយ៉ាងប៉ុន្តែគ្មានអ្នកណាដឹងថាជាសត្វអ្វីនោះទេណាសាំបាអញ្ចឹងធ្វើមិនអាចរកឃើញទៅលោកតាអឺតាក៏មិនដឹងដែរគិតមើលទៅតាជឿថាចៅពិតជារកឃើញជាមិនខានអាយខ្ញុំមិនចូលចិត្តទេខ្ញុំមិនចូលចិត្តរបៀបនឹងសោះចៅយករបស់នេះទៅចុះអូតាជាស្អីទៅលោកតាជាវត្ថុរឿងត្រីកោណនឹងផែនទី1ផែនទីនេះនឹងជួយចៅឲ្យទៅដល់បន្ទប់សំណាត់នោះហើយវត្ថុរឿងត្រីកោណនេះគឺជាកូនសោសម្រាប់ចាក់ធីបន្ទប់នោះពេលនោះចៅត្រូវរកមេសោណោដែលអាចប្រើកូនសោនេះបានណាអាមើលទៅដូចជាមិនសមជាកូនសោសោះកូនសោមិនសុទ្ធតែមានរឿងដូចគ្នាណាតាទុកចិត្តទាំងស្រុងលើចៅឯងហើយណាសំបាចៅលាសិនឲ្យលោកតាអើទៅចុះអេខ្ញុំសុំទៅផងណែចាំខ្ញុំផងខ្ញុំទៅជាមួយដែរណែអេកំអាចៅខ្ញុំឡើងទៅសិនអើណែកាគូចុះទៅវិញទៅធ្ងន់ណាស់ទៅមិនរួចទេអេវាយ៉ាងម៉េចខ្ញុំមិនលឺគេប្រាប់ទេអីហ៎កាគូអើយណែឈប់សិនទុកឲ្យខ្ញុំចុះសិនទៅណែយ៉ាងម៉េចហ៎ឡើងឬក៏ចុះសម្រាប់ឲ្យវាភ្លាមភ្លាមទៅអាយ៉ាយ៉ាជួយផងអីអើហើយចាប់ពូទៅដល់ណាហើយចង្រៃវាយោចេះទុកឯងចោលតកើតណែគាត់ក្តៅមែនអូចាំតែមើលទៅតាមពូឯងអត់តល់តែបានបានហើយបានហើយទៅហើយហើយភ្លាមទៅឲ្យវាភ្លាមឡើងហើយតាមអន្ត្រីចង្រៃនោះអត់តន់ទៅឲ្យលឿនឡើងហោះភ្លាមទៅហោះទៅហោះទៅមិនចាំចំនេះហោះហោះភ្លាមហោះភ្លាមទៅអើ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 ទៅហើយទៅហើយទៅហើយរូបរបៀបនេះធ្វើឲ្យខ្ញុំឆ្ងល់ហើយឆ្ងល់
ណែលោកអាសួរអតើទៅមើលមិនចេះស្គាល់លោកតាយ៉ាងនេះអាគេថាសត្វណាប្រិយសត្វតែស្គាល់លោកតាតែទាំងអស់ហ្នឹងគាត់នៅគ្រប់ទីកន្លែងលោកតាជាមនុស្សចេះដឹងនឹងចង់ចាំអ្វីអ្វីច្រើនណាស់ឯងមិនដឹងទេអីនេះបានន័យថាលោកតាតាមយើងមកដល់ទីនេះអញ្ចឹងហ៎ឈួតអេមិនក៏ថាឈួតគឺព្រលឹងវិញ្ញាណគាត់មកតាមយើងហ្នឹងណាដឹងទេបើមិនជឿទេសាក់រមមើលទៅច្បាស់ជាឃើញគាត់ជាមិនខានវត្តមាននៅក្នុងចិត្តរបស់មនុស្សគ្រប់គ្រប់រូបដើម្បីឲ្យដឹងថាអំណះអំណាងជាការពិតនោះមនុស្សម្នាក់ម្នាក់គួរទៅទុកចិត្តលើសភាវៈគតិរបស់ខ្លួនប៉ុន្តែក៏មិនត្រូវភ្លេចដែរថាអំពើអាក្រក់តែងតែរកឱកាសឆ្មក់ចូលជានិច្ចចូលឲ្យជិតមកណែកុំស្រីមើលស្ដាប់ក្អែកវិរីកាមិនទៅហើយគ្រូអាបានកាអីខ្លះបានហើយបានហើយនេះច្បាស់ជាអាល់ទ័រនាំសម្បាទៅឡាលីបេឡាហើយដូច្នេះត្រូវទៅរៀបរៀងផ្លូវពួកវាឲ្យបានធ្វើអីធ្វើទៅតែចំពោះអាក្មេងនោះត្រូវចាប់វាទាំងរស់យកមកឲ្យយើងមើលណាខ្ញុំខ្ញុំខ្ពស់ខ្ពស់នោះទេយើងត្រូវតែទីនោះហើយគឺប្រទេសអេតូពីជាបេះដូងនៃមនុស្សជាតិហើយមិនក៏ទីក្រុងឡាលីបេឡាត្រូវគេឈុតក្នុងថ្មភ្នំអញ្ចឹងណាគួរឲ្យចម្លែកមែនណាអាឈប់សិនចាំខ្ញុំរំលឹកនីតិកថាសិនមើលហើយខ្ញុំមិនចូលចិត្តរឿងនីតិទេខ្ញុំចូលចិត្តរឿងពិតពិតណាអញ្ចឹងហ៎អាតាំងពីបុរាណកាលដល់យូរលង់មកហើយគឺមុនពេលទេពតានិងយក្សធ្វើចម្បាំងរាំងជួននឹងគ្នាមានកុមារម្នាក់បានចំណត់នៅអេតូពីនៅថ្ងៃកំណត់របស់គេសត្វខ្មុំជាច្រើនបានទៅជូនពរគេនេះជាអំពើតាហេតុដ៏អស្ចារ្យមួយដូច្នេះហើយបានជាម្ដាយគេដាក់ឈ្មោះគេថាឡាលីបេឡាបានន័យថាអនាគតរាជាពេលនោះគេធំឡើងក៏បានឡើងក្រងរាជមែនថ្ងៃមួយព្រះរាជាអង្គនោះក៏និមិត្តឃើញទេវតាមួយអង្គមកគប់ឲ្យទ្រង់កសាងទីក្រុងមួយដែលអាចគង់វង្សជារៀងរហូតព្រះរាជាមកគប់ឲ្យគេកសាងទីក្រុងនោះឡើងជាទីក្រុងឆ្ងាយស្រយ៉ាគ្មានអ្នកណាទៅដល់ឡើយឯប្លង់នឹងសំណង់ទាំងនោះគឺព្រះអង្គគូដែលផ្ទាល់ព្រះអង្គគឺដែលហេតុនេះហើយបានជាគេឲ្យឈ្មោះបរិយខ្ពស់ខ្ពស់នោះថាឡាលីបេឡាអូនោះហើយគឺទីក្រុងឡាលីបេឡានោះណែលោកអ្ហាហេតុអីក៏មានដុំពពកច្រើនម្ល៉េះណោះគួរចម្លែកមែននេះគឺជាការវិវត្តរបស់ធម្មជាតិត្រូវពីពពកក្របដណ្ដប់លើបរិយនោះហើយប្រជាជនសត្វតែបាត់ខ្លួនអស់ទៅដែរនេះជាទង្វើរបស់ទូគុំប្រកាសណាសម្រោគចូលទៅណែអលិលាមកឡើយបែបនេះមិនកើតទេត្រូវរកកន្លែងពួនសិនពួកយើងឆាប់ឡើងអលិលាមកព្រោះមិនអាចជួយឲ្យតើបានទៅអាយមើលទៅជួយអីគេមិនបានទេនេះគឺជាសង្គ្រាមអាកាសណាឡាមកលឹកកំបោកមកចើនពេកមើលឲ្យឆាប់ឡើងមកយ៉ាខ្ញុំទៅហើយអាយយទៅលេងរួចហើយហើយដល់6ម៉ោងទៅហើយណាហើយនេះបែបគាត់ថាខ្ញុំជាសត្វកំប្រុកទេដឹងម៉ារ៉ាណាអូនមានឃើញអីទេហ្នឹងចាំស្ដាប់អូនយល់ភាសាវាទេវានិយាយដូចជារឿងរដូវមិនតិចតែអូនដល់បានទាំងអស់
គេថាពួកថ្មថៃចេញអស់ទៅហើយគ្មានអីត្រូវបារម្ភទៀតទេសួរគេមើលតាផ្លូវណាទៅទីក្រុងឡាលីបេឡានោះអោះមិនអីទេចាំបន្តិចសិនអាយសួរគេផងមើលតាម្ដុំនេះមានភោជនីយដ្ឋានទេឃ្លានចង់ដាច់ពួកទៅហើយគេថាត្រូវដើរតាមចលងភ្នំពេលទៅដល់កន្លែងទៅបំផុតត្រូវដើរតាមផ្លូវសត្វពពែជាផ្លូវល្អស្រួលដើរហើយមនុស្សស្មានថាសត្វទាំងនេះឆ្លួតនឹងសម្រាប់ខ្ញុំសោះណាមរណាអូនឈួតទៀតនេះមិនមែនជាពេលត្រូវតាក់ទងស្នេហាទេណាមកទៅមុខទៀតពួកយើងមកមកលើឡើងដូចតែមិនកើតទេមើលចុះសត្វវងថ្មតែម្ដងហើយណូអាចាំដល់ពេលយប់ចាំលុយចូលទៅវាយ៉ាងម៉េចអេដូចជាមិនកើតទេឥឡូវហ៎ណែមើលណូមានក៏មានដែរហើយអាសត្វនោះពេលយប់វាអាចមើលឃើញយើងណាដំណាក់ខ្ពស់នោះបានត្រូវការពីមុំតំណាបែបចូលទៅមិនចុះទេអារឿងអីចូលមិនចុះវាត្រូវតែចូលចុះយើងគិតនាំគ្នាខ្លាំងខ្លួនជាបាក់សេទៅចាំតិចណាខ្ញុំទៅរកស្លាប់សិនអីយ៉ាអាអាយអើយជួយផងថ្មមកហើយជួយចំផងសំបាអាយអើយសំបាតិចតិចសំបាថ្មមកច្រើនណាហើយណែជួយព្រៃភ្លាមចាប់ឡើងអាយផ្សេងអាយ៉ាស្អីនោះអើយអីអើយទៅមកឲ្យសំបាអាតន្សាយតើអ្នកណាគេនឹងលឹកអូគេឈ្មោះឡោគឺជាតន្សាយភ្នំគេថាគេស្អប់រស័តចង្រៃអស់នោះណាគេចង់ដឹងថាយើងជាអ្នកណាហើយមកទីនេះធ្វើអីទៅប្រាំគេទៅអេបត្រីជាបងបងនឹងខ្ញុំផងក៏មិនដឹងចាំមើលសួរនំពីម៉ែអើគេសិនណាអូអារឿងនឹងទុកក្រោយទៅក៏បានដែរចំពោះមុខនេះទៅរកច្រកចេញពីកហៃនេះសិនទៅបានទៅភ្លាមហើយយ៉ាងម៉េចឯងនឹងនេះយល់ថាពូតន្សាយយើងនេះធ្វើរូងនៅគ្មានច្រកក្រោយអញ្ចឹងហ៎ម៉ាដឹងថាពួកយើងជាពូជសាទេដល់គេទៅហើយនឹងចាំអីទៀតឆាប់តាមគេភ្លាមទៅមិត្តភាពជាការសំខាន់ណាស់ពេលនេះមិនថ្មីរបស់គេកំពុងតំណពួកគេទៅរត់ច្រកចេញពីទីនេះអើយធំអីក៏ប្រាក់ម្លេះណោះអេដូចជាប្រេងតាមអូហើយស្អិតមកតែជាប់កាយអញ្ចឹងបងប្អូនឡោកគេធ្វើអាហារនៅចំកដាររូងភ្នំអាសេតាមតែម្ដងហើយនេះភ្នំអាសេតាមែននេះបានន័យថាយើងជិតដល់ឡាលីបេឡាហើយមែនទេនោះមែនហើយគឺនៅចាប់ពីក្រោមតែម្ដងនេះឯងគិតថាឡោកនាំយើងចូលបានមែនទេអឺពីប្រហែលខែមុនបែរមិនអាចទេតែឥឡូវចូលអង្កោក៏បានដែរអើមិនក៏អញ្ចឹងតើមានរឿងអីទៅប្រជាជននៅទីនេះបាត់ខ្លួនអស់ហើយច្រកចេញទាំងអស់ក៏ត្រូវបាត់ចិត្តអស់ដែរហើយចាប់ពីពេលនោះមកសាគីជាអ្នកគ្រប់គ្រងក្រុងនេះបើអញ្ចឹងយើងមិនអាចចូលទៅបានទេអឺឡោកគេថាមានដំណោះស្រាយដែរតើអូគេថាមានច្រកក្រំដីមួយកាលពីឡោកនៅទៅគេធ្លាប់រត់លេងនៅទីនោះស្អែកនេះយើងនឹងសាកតាមផ្លូវនោះមើលតែពេលនេះយើងនាំគ្នាគេងត្រង់នេះសិនទៅអីសំអាអូគេថាឲ្យយើងទៅគេងនៅរូងភ្នំខាងលើសិនទៅជារូងស្អាតហើយចាំព្រឹកស្អែកចាំគេនាំយើងទៅរូងក្រំដីនោះអើយអាសត្វអស់នឹងដូចគ្មានទៅណាសោះហើយថែមទាំងផ្លែចោះឆ្វែលឡើងគ្មានឈប់ណាខ្លាំងតែពួកវាមើលឃើញយើងទេអាឡឹកគិតយ៉ាងម៉េចទៅហ៎អ
ឡាប៉កេថាអញ្ចឹងដែរសត្វអត់នឹងមាននៅទីនេះតាំងពីច្រើនខែមកហើយហើយគេថាស្អីក៏ដែរឲ្យតែវាប្រទះវាចឹកស៊ីតែទាំងអស់ហ្នឹងណាគាត់ធ្វើយ៉ាងម៉េចទៅធ្វើម៉េចក៏ដោយវាមានធំនោះបានទៅអូគាត់មកគ្នាផ្សាំងសត្វអស់ហ្នឹងទៅអីម៉េចផ្សាំងសត្វអស់ហ្នឹងកំណត់ល្អអន្តើនេះអេគ្នានិយាយលេងឯតើរេត្រូវនិយាយលេងណែនៅភូមិយើងបើគេចង់ផ្សាំងបាក់សីគេធ្វើម៉េចទាំងអស់គ្នានៅឃើញហើយនៅណាមាននៅឃើញទេដំបងយើងត្រូវចាប់វាឲ្យបានសិនអឺប្រកាសហើយហើយគេចាប់ស្អីទៅគឺជាមួយនឹងជាប់ស្អិតហើយធ្វើម៉េចដល់ជាប់ស្អិតមកដាក់វាឲ្យអស់បាននោះហ៎ណែប្រើខួរក្បាលគិតទៅមើលក្រែងមិញនេះមានឃើញជាប់ស្អិតដល់ទៅមកតលែនោះអីមែនទេអាមែនគឺស្អីដូចប្រេងតាត់នោះហើយខ្ញុំនឹងយកទឹកនេះទៅដាក់ឲ្យគ្រប់កលិនដែលសត្វនោះទុំពីអ្នកមរណាអើហើយនេះគិតថាសត្វអស់នោះឲ្យដាក់ស្រួលស្រួលអញ្ចឹងហ៎តែដេញវាឲ្យចេញឆ្ងាយសិនទៅដឹងទេអូយល្អណាស់ហើយគិតដេញវាយ៉ាងម៉េចទៅលោកនេះជាភារកិច្ចរបស់ឯងហើយឯងកុំធ្វើពើអសោះណាលឹកឯងស្អីចេះអូយគ្មានផ្លូវទេសុំទោសតែទៀនខ្ញុំមិនធ្វើទេវាគ្មានអីពិបាកទេឯងទាំងពីរនាំគ្នាបញ្ចេញរឿងទៅហើយសັດនោះវានឹងឃើញហើយនឹងដេញចាក់ឯងណែធ្វើតាមមជ្ឈបាយរបស់យើងទៅមិនខុសទេថាម៉េចឲ្យសັດនោះដេញចាក់ខ្ញុំអីច្រឡំធំហើយឯងមិនលឺទេគេចង់ឲ្យយើងធ្វើអីហ៎ខ្ញុំលឺហើយខ្ញុំសុខចិត្តធ្វើតាមម៉េចហើយគេថាម៉េចខ្លះអាភ្លើនោះវាយល់ព្រមហើយល្អណាស់ពិតជាទន្សាយប្រៃមែនមិនមែនដូចទន្សាយស្រុកឆ្លក់ទឹកខ្លះនោះទេអុយអាណាទន្សាយស្រុកឆ្លក់ទឹកចាំមើលណាអ្នកណាខ្លាហានជាអ្នកណាអើយបើសិនចង្វាយអស់ហ្នឹងទៅណាឯចេះអុយអាស្លាក្របខ្លួនមិនកណៅទុំធ្វើហីដល់ណាទៀតចូលភ្លាមមកអាសម្លាញ់នៅចាំអីទៀតហើយឃើញអ្នកណាឈរនេះទេគឺអើឯងណែចូលភ្លាមមកចូលភ្លាមមកអូអីមកហើយផាយទៅពួកយើងឲ្យលឿនឡើងទៅចាំខ្ញុំផងពេលសត្វទាំងនោះត្រឡប់មកវិញវាក៏ជាប់ជើងទៅនឹងជាប់ស្អិតទាំងអស់នេះជាឱកាសឲ្យសម្បាអាចចូលទៅក្នុងវិហារដើម្បីរកអ្វីដែលគេត្រូវការបានសម្រាប់ដូចបំណងសម្រាប់ហើយសម្រាប់ដូចខ្ញុំថាមែនឃើញទេខ្ញុំថាឲ្យធ្វើទៅបច្ចុប្បន្នកាលមែនអីយ៉ាងមិនដែរអាសម្លាញ់អាអាលលលលលមិនដែរស្រួលខ្លួនទេអាសម្លាញ់ណែលឹកនៅខំដាក់វាមិនទៀតហ្នឹងតើនាំគ្នាឲ្យច្រឡោះទៅនឹងអាបន្តការងាររបស់យើងទៅទៀតអាសម្បាចង្រៃនេះគឺពិតជាអំពើវាហើយពួកឯងក៏ភ្លើណាស់ដែរអស់នេះក៏ភ្លើណាស់ដែរពួកឯងនេះចាប់ជាភ្លើមែនទេឯងភ្លើភ្លើហើយដូចជាព្រឺក្បាលដល់ហើយបើតែយ៉ាងនេះមកជាលែងគេហៅបាត់ហើយហើយគឺពិតជាបាត់មកឲ្យឆឹងតែម្ដងបិទមកតមើលលឹករកតមើលអីមិនឃើញទេអូទីនេះហើយតើគឺព្រះវិហារមេដាននៃអលឹមតើនេះអីទ្វារត្រូវចិត្តអត់ទៅហើយធ្វើម៉េចចូលបានទៅលោកអើយ
វាត្រូវតែមានច្រកសម្ងាត់មួយត្រូវតែមានកន្លែងឲ្យបញ្ចូលកូនសោនេះបានណាគឺពិតជាមាននៅតាមចិញ្ចាំងទាំងនេះតើយើងឡងផ្ទះចៃផ្លូវរកព្រៀមទៅឲ្យឆាប់ឡើងអើយលោកអាយកំណត់អីក៏ចម្លែកម្លេះលោកតាក៏អញ្ចឹងទៀតមិនដឹងកន្លែងបើក៏ទៅប្រើឯងមកដែរចំមែនតែមងអើពិតជាត្រង់នេះហើយមិនខុសទេចាប់ពីនេះទៅគ្មានអីជាសញ្ញាសម្គាល់ទៀតទេហើយចំណាយរបស់ទេពធីតាកូរីច្បាស់ចំណើម្ដុំម្ដុំនេះជាមិនខានណាហើយគ្មានយល់អីសោះហើយនេះមើលដាច់ទេអើតោះខ្ញុំវិញនេះជាអសរពួកគ្រីស្ទៀននៅទួគីឯតាអសរអីក៏ខ្ញុំចេះអានដែរទោះភាសានិយាយឬភាសាមហាអណ្ដើកនៅហ្គាឡាប៉ាកូខាងត្បូងក៏ចេះតាំងពីយូរយារណាស់មកហើយគឺតាំងពីមុនសង្គ្រាមរវាងទេវតានិងយក្សសាម្លេះក្មេងម្នាក់បានយកកំណាត់នៅលើទឹកដីអេតូពីអត់តែណែអើនេះគឺរឿងនិទានដែលបងអូនឯងបាននិយាយប្រាប់យើងពេលធ្វើដំណើរមកនោះអីនេះជារឿងស្ដេចនិងសត្វខ្មុំទាំងអស់នោះតើពិតមែនហើយអេមើលណោះនៅលើមកុដរាជមានរូបខ្មុំមួយអឺបាទត្រូវប៉ះត្រង់នឹងហើយទៅដឹងហ៎អូវីវ៉ៃសັບជឿច្រើនណាស់ឈូភ្លើងភ្លាមទៅអាអាយអើយអាយសំបាអើយជួយផងលឿនឡើងត្រង់មិនបានទេជួយខ្ញុំផងអាយអើយចេញទៅអាសັບចង្រៃចេញឲ្យអស់ទៅចេញទៅអបិទេចុះនៅក៏អបប្រយោជន៍ដែរយើងបានអ្វីដែលយើងចង់បានហើយអស់លោកជាដណ្ដដែរខ្ញុំគឺសំបាពួកគេជាមិត្តខ្ញុំយើងមកពីឆ្ងាយណាស់គឺដើម្បីជួយអស់លោកឲ្យផុតពីសិររបស់ទូគោមនៅអស់លោកខ្ញុំក៏កិច្ចស្លាមកខ្ញុំគ្រប់គ្រងនៅទីនេះយើងសូមអរគុណអ្នកកំឡោះហើយដែលបានជួយពួកយើងឲ្យរស់រានមានជីវិតនោះតាមមានរេការឡើងទៅអស់លោកប្រហែលខែមុននេះអាមាត់អំបញ្មិញនឹងវាហៅមកទីនេះវាចូលក្នុងព្រះវិហារហើយក៏ទៅប៉ះនឹងសัตว์ខ្មុំពិសិដ្ឋជាដំណើរស្ដេចរបស់យើងពេលនោះប្រជាជនទាំងអស់ក៏ខ្លាចខ្លួនទៅជាសត្វពិជឿតែម្ដងទៅនៅអ្នកកំឡោះពួកយើងស្ថិតនៅក្នុងមនគមរបស់វាទីក្រុងយើងក៏ត្រូវដំបពោកបាំងចិត្តតែម្ដងទៅអាដំបពោកអេមើលនោះណោះជីយូជីយូជីយូអរគុណណាស់តែប៉ុណ្ណេះពួកយើងលែងនៅក្នុងទីងងឹតទៀតហើយមិនដឹងថាត្រូវអរគុណលោកបែបណាទេយើងត្រូវត្រឡប់ទៅទឹកដីយើងវិញយ៉ាងលឿនបំផុតគឺដើម្បីយកខ្មុំមាសទៅថ្វាយទេពធីតាកូរីឲ្យរួចចាក់ផុតពីអំពើរបស់ទូគោមនៅអស់លោកខ្ញុំលាសិនហើយលុ
យើងត្រូវបែកពីគេត្រង់នេះហើយឡោកមិនអាចទៅរស់នៅឆ្ងាយពីព្រំទាំងនេះបានទេណាសំបាណែប្រាប់គេទៅថាយើងមិនអាចបំភ្លេចអ្វីដែលគេបានជួយយើងទេហើយកុំភ្លេចប្រាប់គេថាយើងនឹងនៅជាមិត្តនឹងគ្នាជារៀងរហូតទៅណាលោកអាគេថាមិនដឹងអើគេថាបើមកទីនេះម្ដងទៀតកុំភ្លេចស្រែកហៅគេគេនឹងឲ្យកន្លែងស្លាក់នៅទៀតណាអូអរគុណហើយឡោកយើងមិនអាចបំភ្លេចឯងបានទេអាតើជួយខ្ញុំផងអើយអអាតើនឹងសំបាបានរួចរស់ជីវិតទាំងអស់គ្នាហើយសំបាគេរួចពីអាត្មាទាំងរៃនោះហើយអាតើពិតជាបកាយមែនរឿងអីអាត្មាត្រីឆ្នាំត្រីតកោតថ្ងៃណាមួយបើជួបគ្នាទៀតអាតើថានឹងដាក់វាឲ្យចាស់ដៃម្ដងនេះជាចំនួនពាន់ឆ្នាំណាអើខ្ញុំរីរីមែនណែបេសកកម្មយើងពេលនេះបានសម្រេចទៀតហើយខ្ញុំសប្បាយចិត្តណាស់សំបាបានជួយលោកអាចារ្យនិងប្រជាជននៅឡាលីបេឡាឲ្យរួចផុតពីមន្តអាគមរបស់ទូគោព្រមទាំងបាននាំក្បុំមាសមកជាដំបានដល់ទេពធីតាគរីទៀតផងពេលនេះបរិយពពកអាចបានត្រូវប្រសិទ្ធនាមថាជាក្រុងឡាលីបេឡាវិញហើយអាយ៉ាល្អណាស់ឥឡូវទៅភូមិវិញពួកយើងអើយដូចជាឃ្លានដល់ហើយនេះហើយឃ្លានដូចជាឆ្កែចចកឬក៏ថ្មតបានដែរ